ខលបោលវូបាច់ទឹកអកក្រមបងជីងក្របីលើកដៃបងអាខលបោលវូបាច់ទឹកអកក្រមអាខលពេអើមិនបាច់ញ៉ាយបងខំបំកាត់វាលធំជួនខ្ញុំបានរហ័សអើយបានរហ័សអត់តែប្រលប់ចិត្តយប់ក៏ស្ទះស្ទើរអ្នកខោត្រង់ធ្វើលំអប់អត់ដល់ម្ចាស់អត់តែអ្នកប្រលប់ចិត្តយប់ក៏ស្ទះស្ទើរអ្នកខោត្រង់ធ្វើលំអប់អត់ដល់ម្ចាស់បសិនចិត្តភ្លឺគឺវាអាយអត់ដឹងណាស់គួងក្រោលឲ្យម្ចាស់ញាតពីអត់ដំទេអើយដំទេខ្ញុំមានអាខោមិនបាច់អប្រយភ័យជំនួសជើងដៃបានច្រើនអអាណៃខ្ញុំមានអខោមិនបាច់អប្រយភ័យជំនួសជើងដៃបានច្រើនអអាណៃពេលជួបពេលរងរឹងពឹងអាយអត់ដូចតែកមិនបានប្រកែកអ្វីនឹងម្ចាស់ទេអើយម្ចាស់ទេចំណែកឯគូគេឈ្មោះអនាងពេជ្រស្នែងពេជ្រកន្ធេកសំណាក់អខ្នីគេចំណែកឯគូគេឈ្មោះអនាងអាអោកគ្នាគេរីឯនាងពេជ្រជាគេរបស់ម៉ាគេនៅទៀងពីជាទីអពេញចិត្តអើយពេញចិត្តThank you.
នេះពេចុះអាចណាគូពេឈ្មោះអនយងតែស្នេហ៍ពេកុនទេសំណាក់អោកនេះពេរីអាយនាមពេទីអពេញចិត្តអើយពេញចិត្តខ្ញុំសែនស្រឡាញ់មិនខ្ញុំអត់ទាំងអាធ្វើមិនបងដូទេជាគេអពីសិតខ្ញុំសែនស្រឡាញ់មិនខ្ញុំអត់ទាំងអាដូចទេជាគេអពីសិតជួយរួមចំណាយកសាងអជីវិតរួមរស់ស្ម័គ្រមិត្តជាមួយអនឹងគ្នាអើយនឹង